តម្លៃពេញ39ប៉ុន្តែក្នុងវីដេអូនេះខ្ញុំលក់ឲ្យបងបងត្រឹមតែ15ដុល្លារជាមួយនឹងទឹកអប់ 18 ml របស់ MCM EDP នេះបងបងវាមកជាលក្ខណៈ set តែប៉ុន្តែខ្ញុំធ្វើបែកអាពីរទៀតបាទដែរនៅសល់តែនេះវាមានស្រោមការពារដោយថាខ្ញុំធ្លាក់រៀងខ្លាំងដែរតម្លៃ15ដុល្លារគឺមានតែមួយទេបងបងចឹងទិញឲ្យតាន់គេណាក្លិនវាគឺក្អូបឈ្ងុយមែនតើខ្ញុំហ៊ានធានាក្លិនបែបផ្អែមលក្ខណៈផ្លែឈើលាយជាមួយនឹងក្លិនផ្កាពីអូនីក្លិនស្លឹករបស់ផ្កា violet និងក្លិនផ្អែម vanilla និយាយទៅក្លិននេះគឺឈ្ងុយឈ្ងប់ខ្លាំងមែនតើសំខាន់មានលក្ខណៈស្រស់ស្រាយស្អាតបានបងបងអាចបាញ់ប្រើប្រាស់ប្រចាំថ្ងៃក៏បានបាញ់ទៅដែរក៏បាននិយាយទៅក្លិននេះបងបងបាញ់ហើយគឺគេចង់តែនៅចិត្តតែម្ដងហើយសំខាន់ទាំងអស់នេះគឺអត់រើកលៈទេសៈអត់រើពេលវេលាអត់រើទីកន្លែងទេបងបងអាចបាញ់បានគ្រប់កលៈទេសៈតែម្ដងហើយដែលពិសេសគឺយើងមានជាមួយនឹងទឹកអប់ Psycho ចាគឺស្អាតខ្លាំងមែនទែនក្នុងមួយ set នោះ35ដុល្លារបងបងទទួលបានជាមួយនឹងទឹកអប់7លម្អ2និង Psycho ពណ៌មាសមួយចំណេញខ្លាំងមែនទែនបងបងទាំងអស់គ្នាអានេះពាក់ fashion អីគឺស្អាតណាស់ខ្ញុំនឹងដាក់នៅលើ screen នឹងឲ្យមើលណាអ្នកគ្នាហើយយើងក៏មានជាមួយនឹង full box ដែរ75 ml ត្រឹមតែ69ដុល្លារធូរថ្លៃខ្លាំងមែនទែននិយាយទៅសម្រាប់តម្លៃទឹកអប់មួយមួយនៅ page Alpha Man គឺធានាតែម្ដងបងបងទាំងអស់គ្នាចង់សម្រាប់បងបងដែលគាត់ចង់បានទឹកអប់ទាំងអស់នេះអាចទៅតង page Alpha Man មែនណាbye bye.